bật chỉ em mình tên bằng ôn chuột đi ai nằm bài nằm tắc bàn những người xua chấm này tách tới bàn chuột đi dừng riệp chun môi cha tới bàn thằng nẹ chật khang khơi môi nhom đài riệp ao lực môn bà khơi lõ bàn riệp ao riệp chun tham điết bàn cả lăng inverter cứ bà hai đôi môn đi khné bàn tay lực ní còn dọc thmoi cho rồi môn bàn lực ní thmoi system phải bùn bó hốt đo môi chích prang glo bạn màu sai để dừng riệp prep riêng bà stong đa sập tập hiệp chun mà cái này là từ đặc sai thông sai tối mà dừng đằng đằng dừng từ đằng bàn mình chơi riệp điểm đấy mà riệp ao khơi mà nên còn hai xol trên châu vật phép chun mà xol thì chị và xol còn hai bộ trên châu cầm đai đúng không bạn đi đặt nhưng đặt đông solar mắc shop là nhưng mới sai mình thông đại rút riêng cái đấy mà mùi miligre này spawn là bạn tụi hôm thông mà thật sự đang từ say cho hàng cái đi sự đang người ta nóng việc tụi hôm thông mà nó cứ chỉ việc sai là mà nhưng đặt shop mà nhưng mới đi tin là đây dương ba ngói việc khơi và hai vol dc in châu cầm lăng tròn AC ចំនួនវ៉ាត់ហ្នឹងបាទយើងតេស្តភ្លើងយើងដាក់កំសៀវដាំទឹកមួយយើងដាក់ក្នុង volt projector នេះឃើញបាទឃើញ volt AC 223 volt 6.4 ampere គឺនេះគឺលោតទិន្នន័យចំនួនវ៉ាត់ដែរបាទយើងដាក់ដាំទឹកហើយយើងអាចដាក់ទៅហាល1 2 អំពូល2 3ពីលើថែមទៀតបាទក្នុងស្របពេលគ្នាទៅមួយហ្នឹងបាទនេះកម្លាំងយើងអាចប្រើបានមកឈុតនេះការតេស្តផ្សាកភ្លើងចូលបងប្អូនមូលទទួលរូបិសមកជាប់ខ្សែ solar មកពីលុតចំនួនពែដល់ពេលយើងដកចេញវា00ពែវិញបាទឬក៏ពេលសាកភ្លើងពេញក៏00ពែនៅកន្លែងដុំសូឡាហ្នឹងបាទដាំទឹក12 3នាទីពុះងាយស្រួលមែនទេបាទម៉ូចាស់ទេបាទម៉ូចាស់នៅខាងផ្សារទំរិញកំពង់ធំគាត់ប្រើឃើញអ្នកចិត្តខាងឃើញគាត់ប្រើល្អគាត់ឲ្យកំងថែមទៀតបាទតាមអ្នកស្គាល់ហ្នឹងតម្លៃបាទឌីជាក្នុងកាយប័ណ្ណហ្នឹងតម្លៃ400ជាងមានទាំងស្លឹកផ្ទាំងបាទនេះដូចសាកចូលហ្នឹងមកមួយឈុតនេះងាយស្រួលទេមកលើកតាមម្ដុំនេះបាទគាត់កំងជាមួយនឹងស្លឹកផ្ទាំង720 វ៉ាត់មួយសន្លឹកអញ្ចឹងមួយឈុតហ្នឹងតម្លៃ400ស្ដើងទេបាទមានចំនួនស្លឹកផ្ទាំង720 វ៉ាត់មួយសន្លឹកអញ្ចឹងស្លឹកផ្ទាំងមួយសន្លឹកនេះបើកថ្ងៃពេញល្អអាចផលិតភ្លើងបាន2ទៅ3គីឡូភ្លើងបាទយើងចំណេញមែនទែនប្រើងាយស្រួលពេលដាច់ភ្លើងក៏ប្រើលក្ខណៈគ្រួសារបាទតិចតូចដាំបាយដាំទឹកបើកអំពូលកង្ហាលអញ្ចឹងបាទចំណាយមួយឈុតនេះបាទតិចតួចទេបាទឃើញទូចងាយស្រួលលើកចល័តយើងដាក់ក្នុងផ្ទះក៏បានដាក់ប្រេយជាការលើកចល័តដាក់តាមរថយន្តក៏បានបាទបោះតង់ដាក់ដាំបាយចម្អិនម្ហូបដាំបាយដាំទឹកបាទងាយស្រួលមែនទែនមានមួយឈុតនេះបាទមួយឈុតហ្នឹងតម្លៃបើសិនជាបងប្អូនមានស្លឹកផ្ទាំងខ្លួនឯងរៀបមួយឈុតវាអស់ខ្ទង់ប្រហែលជាអត់ដល់300ទេបាទតែបងប្អូនអត់មានស្លឹកផ្ទាំងខ្ញុំរៀបចំជូនស្លឹកផ្ទាំងតាក់ទងទៅខាងឃ្លាំងគេធូរថ្លៃបាទខាងដៃគូសហការខាងខ្ញុំហ្នឹងដូចក្នុងវីដេអូដែលបានបង្ហាញហ្នឹងបាទស្លឹកផ្ទាំងជាមួយនឹងឈុតស្លឹកផ្ទាំងគឺ400ស្ដើងបាទបន្ថែមទៅតាមហ្នឹងទីយើងរៀបចំវិចខ្ចប់ឲ្យភ្ញៀវដាក់ផ្ញើទៅបាទវិចខ្ចប់បានល្អបាទធានាសុវត្ថិភាពទាំងការដឹងជូនបាទមើលទៅការវិចខ្ចប់ទៅស្កត់ម្ដុំចិត្តអស់